Staying up, I'm wilding out, I'm leaning in, pushing off my sneakers to the ground. មកកន្លែងទេសចរដើរលេងកំសាន្តនៅបានច្រើននៅប្រទេសកម្ពុជាសូមបងបងអ៊ំពូមីងចូលរួមអភិរក្សនឹងការពារប្រៃធម្មជាតិក៏ដូចជាអភិរក្សការពារបំផុសចោលសំរាមទូប្រៃឬក៏ក្នុងទឹកជាដើមបានដើម្បីជាតំបន់ទេសចរដ៏ស្រស់ស្អាតមួយរបស់ខេត្តយើងក៏ដល់ក៏ដូចជាប្រទេសយើងផងដែរបាទទឹកត្រជាក់ត្រជាក់ណាស់អូទឹកខ្លាំងហ្នឹងព្រៃធម្មជាតិក៏ច្រើនសម្បត្តិធម្មជាតិនៅច្រើនចូលរួមការពារទាំងអស់គ្នាបងបងអរគុណបាទendless mind to explore bullets start flying better drop to the floor staying up I'm wildin' out.